អ្នកស្រាវជ្រាវបង្កើតកាមេរ៉ាតូចល្អិតបំផុតបំពាក់លើសត្វកញ្ចែដើម្បីមើលការផ្សងព្រេងរបស់វាក្រុមអ្នកស្រាវជ្រាវបានបង្កើតកាមេរ៉ាឥតខ្សែតូចមួយដែលស្រាលល្មមអាចយកទៅបំពាក់លើសត្វកញ្ចែក្រុមអ្នកស្រាវជ្រាវនៅសាកលវិទ្យាល័យ Washington នៅសហរដ្ឋអាមេរិកបានទាក់ទាញការបំផុសគំនិតពីសត្វល្អិតដើម្បីបង្កើតប្រព័ន្ធកាមេរ៉ាដែលមានថាមពលទាបម៉ាស៊ីន Thought Spot អាចដំណើរការទៅបានដល់ទៅ5 frame ក្នុង1វិនាទីនៃកម្រិតវីដេអូដែលស្ទើរតែដូចទៅនឹងវីដេអូសខ្មៅលើទូរស័ព្ទដៃ Smartphone ការស្រាវជ្រាវត្រូវបានចុះផ្សាយនៅក្នុងទស្សនាវដ្ដី Science Robotics ម៉ាស៊ីន Thought ទាំងមូលមានទម្ងន់ត្រឹមតែ250មីលីក្រាមដែលមានទម្ងន់ប្រហែល 1/10 ដោយ Sensor របស់វាមានកម្រិតទាបវាចាប់យករូបភាពត្រឹមតែ160x120 pixel តែប៉ុណ្ណោះហើយវាត្រូវបានបំពាក់នៅលើដៃសត្វកញ្ចែពីម្ខាងទៅម្ខាងទៀត